ដល់ផ្លូវ8វា2ហើយនៅប្រហែល60គីឡូទៀតទៅដល់សហគមន៍អរ៉ៃ ចាស់ហើយឥឡូវអីយោយើងរៀបចំញ៉ាំបាយថ្ងៃត្រង់ដើម្បីត្រៀមខ្លួនបន្តដំណើរឡើងទៅមរិចកង្កែប តំបន់អរ៉ៃMorech Kangkebនៅខាងណាបាទ Morech Kangkebនៅខាងណា Morech Kangkebនៅខាងនោះងាប់យកបកាយជីទៅនេះអូខ្ញុំខុសទិសបាត់ហើយចុះ Morech Kangkebយើងយកនេះនៅនោះទេចុះនោះអូខ្ញុំស្មាននៅខាងនេះមែននោះអាទៅយកចឹងបង អត់តាមរួចខ្លួនទេប្រូជួយយកនេះទៅមួយហ៎ បាទសម្រាប់អ្នកចូលចិត្តដើរព្រៃកុំភ្លេចទីនេះបាទពិតជាស្អាតពីជាតិខ្ញុំនឹងដើរពីស្រុកស្អាត ឥ
và cục kia mơ tới ở phải nhiều chuột ở hay ba non nè coi sầm rạ thân thôi đáy bọng mù á dặn một khang vừa là bây giờ chốt một khang nàyในปีเพียบใบในเพลย์ตือโอยมันได้กองแกบบ่ายะเป็นเพิ่มแล้วหายชิมเมาไอ้เลือเยอะมันก็ตือดำหนักการที่ปีเดียดไอ้ยอฮอตอันใหญ่เลยใจxong mà chẳng nítประหยัดใหญ่นี้เนี่ยมองไปtrong việc kéo coi Morech Kangkeb là dược bọt tông nông tèm luôn bà một thằng lừa của mình tên bà tin đi hái cứ chưa với thằng lừa đó bà bênนี้baมันđom Morech Kangkeb với đã hai chia pi màu chừng ngay hai chia chích 7 km và 10 tỷ phiếu vẫn chỉ ăn lên tên bát pi đi lại ដាក់7ឆ្ងាយទៅដាក់ដៃបងឲ្យដល់ភ្លើងនេះយើងមិនដឹងថាយប់ដល់យើងយកភ្លើងចាក់ទៅមិនឲ្យយប់ចាក់បីចាក់ផ្សេងទៀតគេដាក់គេសាបអីគេចុះទឹកមកទៅធ្វើឲ្យវាគឺទឹកកន្លងចឹងទៅព្រោះអាទឹកកាន់ខាងក្រោម